ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងលោកប៉ាហ្គោរវល់បែបណាក៏ស្វាមីរបស់សកុនកញ្ញាឆ្លៀតពេលមើលថែកូនប្រុសដោយស្នាមញញឹមភ្នំពេញពិតណាស់ថាបន្ទាប់ពីអ្នកនាងអោកសកុនកញ្ញាដែលជាកំពូលតារាចម្រៀងស្រីដ៏ល្បីល្បាញប្រចាំប្រទេសកម្ពុជាបានរៀបការនិងកសាងគ្រួសារមានកូនប្រុសមួយរូបទៀតនោះកាន់តែធ្វើឲ្យแฟนๆចាំតាមដានពីជីវិតប្រចាំថ្ងៃនាងមិនឲ្យដាច់នោះទេក្នុងនោះដែរអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះគឺសកុនកញ្ញាហាក់ដូចជាពពេញដោយក្តីសុខនិងមានសុភមង្គលខ្លាំងណាស់ក្នុងគ្រួសារថែមទាំងមានស្វាមីចេះយល់ចិត្តថ្នាក់ថ្នមមិនអោយខកចិត្តទេជាស្នែងការពីប៉ុន្មានម៉ោងមុននេះដែរតារាស្រីរូបនេះបានបង្ហោះរូបភាពមួយសញ្ញឹកបង្ហាញពីសកម្មភាពស្វាមីសង្ហាកំពុងអង្គុយមើលមុខកូនប្រុសក្នុងខ្សែភ្នែកពពេញដោយក្តីស្រឡាញ់និងស្នាមញញឹមពេញចិត្តខ្លាំងណាស់យ៉ាងណាមិញក្រាន់តែឃើញរូបថតមួយសញ្ញឹកនោះភ្លាមធ្វើឲ្យអ្នកគ្រប់គ្រងនឹងអស់ទាំងអស់ពេញចិត្តនឹងរំភើបជំនួសសកុនកញ្ញាដែលមានស្វាមីល្អចេះបំពេញតួនាទីជាលោកប៉ាដ៏ល្អបែបនេះចាស់ប្រិមិត្តនឹងហៅថាតារាចម្រៀងអោកសកុនកញ្ញាគឺជាតារាមួយរូបដែលមានភាពស្អាតនិងទទួលបានប្រជាប្រិយភាពខ្លាំងមែនទែនមិនថាមានស្វាមីឬកូនរួចទៅហើយនោះទេនៅតែមានការចាស់គ្រប់គ្រងសន្ទុះឡើងពីមួយថ្ងៃទៅមួយថ្ងៃផងដែរមិនត្រឹមតែប៉ុណ្ណោះនាងគឺជានារីម្នាក់ដែលសំណាងព្រោះមានស្វាមីចេះស្រឡាញ់ថ្នាក់ថ្នមហើយអាចមើលថែរក្សាកូនប្រុសសំណប់ចិត្តរបស់នាងបានយ៉ាងល្អទៀតផងដោយចាស់មិនមានពាក្យរអ៊ូរទាំឬក៏ហត់នឿយព្រោះនៅពេលដែលរូបថតមួយសញ្ញឹកដែលបានបង្ហាញពីស្វាមីមើលថែកូនដោយស្នាមញញឹមពេញដោយសេចក្តីសុខនិងសុភមង្គលមែនទែនដែលแฟนៗនារីជាច្រើនមានការប៉ងប្រាថ្នាចង់បានស្វាមីដ៏ល្អរូបនេះតាក់ទងទៅនឹងពរមានសិល្បៈតារាថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានពរមានថ្មីថ្មីក្តៅក្តៅផ្លែផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពរមានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមសំរុំនោះក៏សំខាន់តែអភ័យទោសទុកជាមុនផងដែរចាសសូមអរគុណសូមជម្រាបលា